ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចាសថ្ងៃនេះដែរនឹងខ្ញុំបាននាំយកនៅព័ត៌មានថ្មីមួយចំនួនដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចាសសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងលោកប៉ែនចំរុងអះអាងថាប្រពន្ធរបស់លោកស្រឡាញ់មិនចេះបើកកាយពីអតីតកាលនាយប់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019កន្លងទៅថ្មីៗនេះតារាសម្ដែងលោកប៉ែនចំរុងបានបញ្ចប់ជីវិតនៅលីវហើយជាមួយនឹងអ្នកនាងហ៊ុនម៉ាណេដែលជាកូនក្រមុំមានអាជីពក្រៅសិល្បៈពិធីជប់លៀងមង្គលការនេះប្រមូលផ្ដុំដោយតារាជាច្រើនគ្រប់ចំនួនដែលធ្វើឲ្យកូនកំឡោះកូនក្រមុំញញឹមបិទមាត់មិនចេះនៅពេលដែលឃើញមិត្តភ័ក្ដិរួមអាជីពជាច្រើនក៏ដូចជាសាច់ញាតិបានចូលរួមអបអរសាទរយ៉ាងច្រើនកុះករបើតាមការឲ្យដឹងពីលោកប៉ែនចំរុងនាថ្ងៃមង្គលការយ៉ាងរីកមុខគឺលោកបានឲ្យដឹងថាប្រពន្ធរបស់លោកពីដំបូងគឺជា fan យូរយូរទៅក៏បានជួបគ្នាហើយក៏ចេះតែសួរនាំរហូតមកលោកថាយើងតស៊ូមើលចិត្តគ្នាច្រើនខែឆ្នាំទម្រាំតែពេលនេះយើងបានចងក្រងចំណង5ប្រការអ្វីដែលលោករំភើបភរិយាលោកមិនដែលចេះបាក់កាយពីជីវិតរឿងរ៉ាវដែលលោកជួបដែលល្បីពេញស្រុកហើយនៅតែញញឹមទទួលយកមានរឿងអីគឺតែងតែនៅក្បែរលោករហូតលោករៀបការហើយនៅក្នុងចិត្តគឺចង់បានកូន3នាក់ប៉ុន្តែអាស្រ័យទៅលើភរិយាចំពោះសិល្បៈវិញគឺនៅតែទទួលមិនអាចចោលបាននោះទេក៏ព្រោះជាអាយុជីវិតបើទោះបីជាឆាប់ឆាប់នេះលោកមានគម្រោងបន្ថែមអាជីពថ្មីផ្នែកដីធ្លីក៏ដោយចំណែកឯអ្នកនាងហ៊ុនម៉ាណេដែលជាភរិយារបស់លោកប៉ែនចំរុងបានឲ្យដឹងថាអ្នកនាងមិនចេះប្រចាំនោះទេចំពោះស្វាមីគឺដឹងចរិតគាត់នាងនៅតែបើកឱកាសឲ្យគាត់ប្រឡូកសិល្បៈដដែលព្រោះគាត់ស្រឡាញ់ហើយក៏អរគុណមហាជនទាំងអស់ដែលនៅតែគាំទ្រលោកប៉ែនចំរុងបើទោះបីជាមានរឿងអីក៏ដោយគឺបង្កឲ្យគាត់នៅតែអាចឈរជើងបានយ៉ាងល្អចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងលោកប៉ែនចំរុងចាលោកទើបតែចូលរោងការហើយថ្មីថ្មីជាមួយភរិយាដ៏ស្រស់សោភាចានៅក្នុងនោះលោកប៉ែនចំរុងក៏បានចានិយាយថាភរិយារបស់លោកគឺស្រឡាញ់លោកមិនដែលជីកបាក់កាយរឿងអតីតកាលរបស់លោកនោះទេចាដែលធ្វើឲ្យលោកសប្បាយចិត្តក៏ដូចជារំភើបក្នុងចិត្តយ៉ាងខ្លាំងតែម្ដងចាហើយសម្រាប់ព័ត៌មានទី1នេះក៏បានឈានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមបង្វែររំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតចាសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងប៉ូពីទិញផ្ទះតម្លៃ70,000ដុល្លារប៉ុន្តែមួយជីវិតនេះមិនរៀបការនោះទេតារាភេទទី3ប៉ូពីបានអះអាងថានាងបានទិញផ្ទះមួយល្វែងតម្លៃ70,000ដុល្លារដែលស្ថិតនៅម្ដុំវត្តឈូបាសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញដែលពេលនេះផ្ទះថ្មីនោះគឺមិនទាន់សាងសង់រួច 100% នៅឡើយទេប៉ុន្តែនាងថានោះគឺជាប្រាក់សុទ្ធរបស់នាងតែម្ដងមិនមែនបង់រំលោះទេហើយនាងក៏មិនមែនមានផ្ទះតែមួយដែរគឺមានផ្ទះផ្សេងមួយទៀត
ហើយពេលទៅរស់នៅផ្ទះថ្មីនោះនាងនឹងដាក់ជួលផ្ទះនៅភ្នំពេញយ៉ាងណានាងថាចំពោះគម្រោងដឹកដៃគូស្នេហ៍ថ្មីថ្មោងចូលរោងការនោះគឺគ្មានចិត្តចង់ធ្វើពិធីរៀបការធំដុំដូចជាគេនោះឡើយប៉ូពីអះអាងថាខ្ញុំបានទិញផ្ទះមួយល្វែងតម្លៃ70,000ដុល្លារនឹងគឺទិញបានហើយឥឡូវគេកំពុងតែសាងសង់នេះគឺជាលុយដែលខ្ញុំបានប្រឹងប្រែងដោយខ្លួនឯងហើយខ្ញុំនឹងធ្វើពិធីឡើងផ្ទះនៅពេលដែលសាងសង់រួច 100% ហើយចំពោះផ្ទះដែលខ្ញុំកំពុងតែនៅសប្ដថ្ងៃនេះនឹងដាក់ជួលវិញពេលដែលខ្ញុំទៅរស់នៅផ្ទះថ្មីប៉ូពីបន្តថាផ្ទះថ្មីហ្នឹងគឺរៀងនៅជាយក្រុងបន្តិចប៉ុន្តែឥឡូវឃើញគេទៅរស់នៅច្រើនអញ្ចឹងអនាគតខ្ញុំនឹងទៅរស់នៅផ្ទះនោះវិញចំពោះរឿងរៀបការវិញគឺខ្ញុំឃើញឆ្នាំនេះមានសិល្បករច្រើនបានចូលរោងការអញ្ចឹងគឺមានតែចូលរួមអបអរសាទរដល់ពួកគាត់ប៉ុន្តែចំពោះរូបខ្ញុំផ្ទាល់វិញគឺมันមានគម្រោងរៀបការធំដុំដូចគេទេអាចនិយាយបានថាខ្ញុំមិនចង់ចូលរោងការដូចគេទេគឺមួយជីវិតនេះមិនការតែម្ដងប៉ូពីបានចែកផ្លូវគ្នាជាមួយអតីតគូស្នេហ៍កាលពីឆ្នាំ2018ក្រោយពេលដែលពួកគេទៅថតរូប Pre-wedding ហើយល្បីត្រៀមចូលរោងការក៏ប៉ុន្តែភ្លាមនោះបែរជាពួកគេចែកផ្លូវគ្នាដោយសារតែប៉ូពីមិនអាចទ្រាំបានក៏ព្រោះតែសង្សារពូកែប្រច័ណ្ឌខ្លាំងពេកចា៎យ៉ាងណាពេលនេះប៉ូពីមានគូស្នេហ៍ថ្មីទៀតហើយគឺគ្រាន់តែនាងមិនចង់រៀបការប៉ុណ្ណោះហើយស្ងាត់ក៏ស្រាប់តែនាងកាន់លុយ70,000ដុល្លារទៅទិញផ្ទះដើម្បីរស់នៅតែពីរអ្នកកំពូលស្នេហ៍ទៀតផងចំណងដែលមហាជនចង់ដឹងថាតើប៉ូពីបានលុយមកពីណាច្រើនម្លេះឬមួយក៏នាងមានគូស្នេហ៍ថ្មីឧបត្ថម្ភទិញផ្ទះឲ្យប៉ូពីបន្ថែមថានាងរកលុយបានច្រើនគួរសមពីការតុបតែងផាត់មុខឲ្យតារាតាមបណ្ដាកម្មវិធីផ្សេងៗប៉ុន្តែមួយរយៈចុងក្រោយនេះគឺនាងមិនទាន់ទទួលថតខ្សែភាពយន្តថ្មីទេក៏ព្រោះតែជាប់ធ្វើពិធីការនីនៅទូរទស្សន៍ចំនួន2គឺនៅទូរទស្សន៍អាស៊ីអាគ្នេយ៍កម្មវិធីដើមភូមិចុងភូមិនិងនៅប៉ុស្តិ៍អប្សរាកម្មវិធីនិយាយដើមបុរសនាងថាមិនបដូរចិត្តឡើយគឺតាំងចិត្តថានឹងមិនរៀបការនោះទេបើទោះបីជាពេលនេះនាងមានជីវភាពធូរធារគ្រាន់បើទៅហើយក្តីចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងតារាភេទទី3ដល់ល្បីឈ្មោះគឺកញ្ញាប៉ូពីចានាងទើបតែទិញផ្ទះថ្មីដែលមានតម្លៃចាប់70,000ដុល្លារហើយក៏បាននិយាយថានាងនឹងមិនចូលរោងការនោះទេមួយជាតិនេះចាគឺបើទោះបីជាពេលនេះនាងនឹងគូស្នេហ៍ថ្មីគឺកំពុងតែផ្អែមល្ហែមនឹងគ្នាយ៉ាងណាក៏ដោយក៏ប៉ូពីតាំងចិត្តថានឹងមិនរៀបការនោះទេចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចា៎សម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងមិនទាន់រៀបការតែកញ្ញាពេជ្រសូលីកាពោពេញដោយក្តីសុខជាមួយគូដណ្ដឹងក្រោយភ្ជាប់ពាក្យហើយគេសង្កេតឃើញតារាចម្រៀងរូបស្រស់គឺកញ្ញាពេជ្រសូលីកាតែងតែបង្ហាញភាពផ្អែមល្ហែមជាមួយគូដណ្ដឹងតាមរយៈរូបភាពជាច្រើនដែលឃើញហើយគឺពិតជាគួរឲ្យច្រណែនតែម្ដង
រហូតមកដល់ពេលនេះកញ្ញាពេជ្រសូលីកាមិនទាន់បង្ហើបពីពេលវេលាច្បាស់លាស់ដែលនាងនឹងរៀបការតាមប្រពៃណីខ្មែរនោះទេក៏ប៉ុន្តែយ៉ាងណាតារាចម្រៀងរូបនេះគឺតែងតែបង្ហាញរូបភាពផ្អែមល្ហែមជាមួយគូដណ្ដឹងមិនថាតែទៅដើរលំហែនៅតាមតំបន់កំសាន្តឬក៏ចូលរួមកម្មវិធីរបស់មិត្តភ័ក្តិនោះទេយ៉ាងណាមិញថ្មីថ្មីនេះកញ្ញាពេជ្រសូលីកាបានបណ្ដើរអនាគតស្វាមីទៅចូលរួមនៅក្នុងកម្មវិធីអពាហ៍ពិពាហ៍របស់អ្នកនាងសូវីសាជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតតែម្ដងមានការសរសើរពីភាពស្រស់ស្អាតរបស់គូស្នេហ៍មួយគូនេះមិនដាច់ពីមាត់នោះទេស្របពេលដែលបទចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសរៀងស្ងប់ស្ងាត់ពេលនេះពេជ្រសូលីកាកំពុងតែងាកមកពង្រឹងហាងបាយស្រារបស់នាងដែលទើបតែដំណើរការកាលពីពេលថ្មីថ្មីនេះរហូតមកទល់នឹងពេលនេះប្រជាប្រិយភាពរបស់កញ្ញាពេជ្រសូលីកាគឺហាក់មិនថមថយទេបើទោះបីជានាងទើបតែប្រទះនៅរឿងរ៉ាវអាស្រូវកាលពីមួយរយៈមុនជាមួយនឹងអតីតមិត្តស្និទ្ធស្នាលរបស់នាងមានការសរសើរពីសំណាងរបស់កញ្ញាពេជ្រសូលីកាដែលទទួលបានការលើកទឹកចិត្តពីសំណាក់ក្រុមគ្រួសារសាច់ញាតិជាពិសេសគឺឪពុកម្ដាយក្មេកពេលដែលនាងជួបរឿងរ៉ាវកន្លងមកចា៎ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎សម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងកញ្ញាពេជ្រសូលីកានិងគូដណ្ដឹងក៏បានឈានដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចា៎គាំទ្រក៏ដូចជាតាមដានទស្សនានិងសន្តាប់រាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយគណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា